Hello everybody, welcome back to our short lesson. សូមស្វាគមន៍អ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងសិក្សាអំពីភាពខុសគ្នារវាង succeed, success, successful និង successfully ថាតើវាមានភាពខុសគ្នាបែបណាអូខេចាប់ផ្ដើម succeed ត្រាក់ពាក្យវិជ្ជា verb ហើយប្រែថាជោគជ័យមានជោគជ័យទទួលបានជោគជ័យសម្រេចបំណង succeed វាអាចនឹងគ្មានកម្មបត្តិនៅខាងក្រោយ no object គ្មានកម្មបត្តិនៅខាងក្រោយហើយមួយទៀត succeed at something ហើយមួយទៀតគឺ succeed in something ឬក៏ succeed doing something ឧទាហរណ៍ we succeed យើងទទួលបានជោគជ័យអញ្ចឹង succeed no object នេះឧទាហរណ៍គឺ we succeed មួយទៀត who will succeed តើនរណានឹងទទួលបានជោគជ័យ Bopa succeeds in her business Bopa succeed in her business បុប្ផាទទួលបានជោគជ័យក្នុងជំនួញ សំណាង succeed at his job so his boss promote him សំណាងទទួលបានជោគជ័យក្នុងការងារដូច្នេះចៅហ្វាយរបស់គាត់ដំឡើងឋានៈគាត់អូខេអញ្ចឹង succeed ថ្នាក់ពាក្យវាជា verb មួយទៀតគឺ success ត្រាក់ពាក្យវិជា noun ហើយប្រែថាជោគជ័យការទទួលបានជោគជ័យការសម្រេចបំណងឬក៏សមិទ្ធផលឧទាហរណ៍ have success in something ឬក៏ have success doing something ឧទាហរណ៍ he worked so hard so I believe that he will have success He worked so hard, so I believe that he will have success. គាត់ខិតខំប្រឹងប្រែងធ្វើការណាស់ដូច្នេះខ្ញុំជឿជាក់ថាគាត់នឹងជោគជ័យឬក៏គាត់នឹងទទួលបានជោគជ័យអូខេ Jack had success in his job. Jack had success in his job. Jackទទួលបានជោគជ័យក្នុងការងារ We have success in buying a new house. We have success in buying a new house. យើងទទួលបានជោគជ័យក្នុងការទិញផ្ទះថ្មីអញ្ចឹង success ថាពាក្យវាជា noun His success changes his life. His success changes his life. អញ្ចឹងការជោគជ័យរបស់គាត់បានធ្វើឲ្យផ្លាស់ប្ដូរជីវិតរបស់គាត់ឬក៏ផ្លាស់ប្ដូរជីវិតរបស់គាត់ Successful ថ្នាក់ពាក្យវាជា adjective ដែលមានជោគជ័យឬក៏ដែលទទួលបានជោគជ័យឬក៏ដែលសម្រេចបានឧទាហរណ៍ be successful ឬក៏ be successful នោះ be យើងអាចបំបែកជា am is are successful ឧទាហរណ៍ he worked so hard so I believe that he will be successful គាត់ប្រឹងប្រែងធ្វើការណាស់ដូច្នេះខ្ញុំជឿជាក់ថាគាត់នឹងទទួលបានជោគជ័យអញ្ចឹង be successful Jack was successful in his job Jackបានសម្រេចជោគជ័យក្នុងការងារអូខេ Jack បានសម្រេចជោគជ័យក្នុងការងារ We are successful in buying a new house We are successful in buying a new house យើងទទួលបានជោគជ័យក្នុងការ
ទិញផ្ទះថ្មីអញ្ចឹងនេះ V ប្រើជាមួយនឹង R ហើយបន្ថែម successful ប៉ុន្តែបើយើងដាក់ he is successful វិញអូខេ he is successful person ណែ he is successful person អញ្ចឹងគាត់គឺជាមនុស្សជោគជ័យម្នាក់អូខេអញ្ចឹង successful ថ្នាក់ពាក្យវាជា adjective មួយទៀតគឺ successfully ប៉ុន្តែថ្នាក់ពាក្យវាជា adverb តែនេះ adverb មិនមែន adjective ទេគឺ adverb successful ថ្នាក់ពាក្យវាជា adverb ប្រែថាប្រកបដោយជោគជ័យអញ្ចឹង verb plus ជាមួយនឹង successfully ហើយមួយទៀតគឺ successfully plus ជាមួយនឹង verb ហើយមួយទៀតគឺ sentence plus ជាមួយនឹង successfully អូខេឥឡូវយើងសិក្សាឧទាហរណ៍ I successful completed my training I successful completed my training ខ្ញុំបានបញ្ចប់ការហ្វឹកហាត់របស់ខ្ញុំដោយជោគជ័យ He solved the problems successfully He solved the problems successfully គាត់ដោះស្រាយបញ្ហានានាប្រកបដោយជោគជ័យគាត់ដោះស្រាយបញ្ហានានាប្រកបដោយជោគជ័យឬក៏បញ្ហាជាច្រើនប្រកបដោយជោគជ័យ Jack did his job successfully Jack did his job successfully អញ្ចឹងប្រែថា Jack បានធ្វើការងាររបស់គាត់ប្រកបដោយជោគជ័យ Jack did his job successfully មួយទៀតគឺ Your mail has been sent successfully Your mail has been sent successfully ចឹងប្រែថាសម្បត្តិរបស់អ្នកបានផ្ញើប្រកបដោយជោគជ័យអូខេឥឡូវយើងរៀបម្ដងទៀតអានម្ដងទៀត successfully គឺថ្នាក់ពាក្យវាជា adverb ទេហើយប្រែថាប្រកបដោយជោគជ័យអញ្ចឹង verb ផ្លាស់ជាមួយនឹង successfully ឬក៏ successfully ផ្លាស់ជាមួយនឹង verb ឬក៏ sentence ផ្លាស់ជាមួយនឹង successfully ឧទាហរណ៍នេះ I successfully completed my training អញ្ចឹង successfully ផ្លាស់ជាមួយនឹង verb verb នឹងគឺជា complete អញ្ចឹង successfully ថ្នាក់ពាក្យវាជា adverb ហើយមួយទៀតគឺ he solved the problem he solved the problems successfully អញ្ចឹង successfully ដើរតួខាងក្រោយហើយខាងនេះគឺជា sentence អញ្ចឹង sentence ផ្លាស់ជាមួយនឹង successfully Jack did his job successfully Jack did his job successfully អញ្ចឹង successfully ខាងនេះគឺជា sentence មួយទៀតគឺ your mail has been sent successfully អញ្ចឹងខាងនេះគឺជា sentence ហើយ successfully okay Thank you for watching this video please subscribe to get more video Thank you